ពាក់ព័ន្ធទៅនឹងការចូលរួមថែរក្សាសម្បត្តិវប្បធម៌នឹងដឹងហើយថាជាពិសេសអ្នកសៀវរាបដែលជាទឹកដីនៃមហានគររបស់យើងពេលដែលយើងចាប់ផ្ដើមបែកបាក់សង្គ្រាមតផលអីទី1គឺមនុស្សស្លាប់មនុស្សស្លាប់ស្លាប់ជាបន្តបន្ទាប់តាមការច្បាំងគ្នាទី2គឺបាត់បង់ទឹកដីជាបន្តបន្ទាប់អ្វីដែលយើងនៅសល់បច្ចុប្បន្ននេះបើប្រៀបធៀបពីសម័យមហានគរគឺខុសគ្នាឆ្ងាយទី3ប្រាង្គប្រាសាទដែលបានកសាងវប្បធម៌សម្បត្តិវប្បធម៌បេតិកភណ្ឌផ្សេងផ្សេងជាពិសេសប្រាង្គប្រាសាទដែលដូនតាយើងបានកសាងមួយចំនួនបានត្រូវខ្ទេចខ្ទាំដោយសារការប្រយុទ្ធគ្នាមួយចំនួនក៏បានបាត់បង់ដោយសារទឹកដីយើងក៏បាត់បង់មួយចំនួនក៏បានបោះបង់ចោលគ្រប់ព្រៃរាប់សិបឆ្នាំហើយមួយចំនួនទៀតក៏ត្រូវបានខ្ទេចខ្ទាំតាមរយៈការលួចគេហៅថាជំនួញក្បាលអ្នកតាឬមួយក៏លួចវត្ថុបុរាណលក់នឹងវិចិត្រនិយាយធัวជាក់ស្ដែងដូនតាយើងកាលពីនៅសម័យមិនសង្គ្រាមយើងគិតតែពីកសាដល់ពេលបែកទៅគឺចឹងនេះហើយជាកាកសំណល់នៃសង្គ្រាមមិនមែននិយាយតែកាកសំណល់ជាមីនជាជាតិផ្ទុះនៅក្នុងដីនោះទេប៉ុន្តែកាកសំណល់នៅក្នុងសង្គមសេដ្ឋកិច្ចយើងវាច្រើនក្រោយបញ្ចប់សង្គ្រាមតាមនយោបាយឈ្នះឈ្នះដែលយើងមានការឯកភាពជាតិគ្នាតែយើងបានអីមកវិញទី1ឈប់ស្លាប់ដោយសារសង្គ្រាមទៀតប៉ុន្តែយើងនៅមានអ្នកស្លាប់ដោយសារកាកសំណល់សង្គ្រាមជាង10ឆ្នាំក្នុងរយៈពេលមួយទសវត្សរ៍នេះអ្នកដែលស្លាប់ដោយសារមីនយើងបានថយមកក្រោម100ដាក់ផ្ទង់96 97 95ជាមធ្យមក្នុងមួយឆ្នាំជាង4000អ្នកជិត5000អ្នកដែលស្លាប់ដោយសារមីនតែ100អ្នកច្រើនណាស់ម្នាក់ក៏ច្រើនដែរប្រហែលខែមុននោះយើងឃើញក្រុមប្រឹក្សាបកកែប្រវីបដែរបោះស្រុកខ្ញុំអត់ចាំគាត់មកបោះឆ្នោតដល់ហើយចេញទៅវិញទៅភួរកិនមីនតោនោះដាច់បាត់ស្លាប់បាត់មានម្នាក់ទៀតគាត់ហេងគាត់ភួរទៅអាមីនតោនឹងចូលច្រឡោះអាផាលនឹងអត់អីនេះគឺការសម្មល់សង្គ្រាមតែឥឡូវយើងបញ្ចប់សង្គ្រាមយើងបញ្ចប់ការបាត់បង់យើងបញ្ចប់ការស្លាប់ទី2ទឹកដីយើងលែងបាត់យើងត្រូវការពារប៉ុន្តែយើងនៅចរចាជាមួយប្រទេសជិតខាងទាំងដែនទឹកដែនគោកយើងនៅបន្តចរចារាល់ថ្ងៃដើម្បីការពារផលប្រយោជន៍អ្វីដែលសោះទុកពីមុនបងត្រូវការពារតែយើងលែងបាត់ដោយសារការបង្កើតតំបន់អបគមការរត់ទៅពឹងប្រទេសផ្សេងដើម្បីបញ្ជួយគ្នាទៅវិញទៅមកលែងហើយទី3បេតិកភណ្ឌនឹងសម្បត្តិវប្បធម៌របស់យើងជាប្រទេសប្រាង្គប្រាសាទរបស់យើងគឺផ្ទុយពីមុនទី1គឺឈប់ខ្ទេចខ្ទាំដោយសារសង្គ្រាម
ពីមុនពេលវាយគ្នាកន្លែងខ្លះគឺដាក់ទីតាំងឈរជើងនៅកន្លែងប្រាសាទឥឡូវយើងលែងទៀតហើយលែងខ្ទេចខ្ទាំដោយសារសង្គ្រាមបន្ថែមតែមនុស្សយើងថែមតែជួសជុលឡើងវិញប្រាសាទច្រើនណាស់ដែលយើងជួសជុលដោយបន្ទាយឆ្មារៀបថ្មឡើងវិញប្រាសាទខ្លះតូចតូចដែលដុំអាលុំដួលដោយសារធម្មជាតិដោយសារអង្គើដោយសារក្របធ្លាក់ស្អីស្អីផ្សេងផ្សេងឥឡូវយើងចាប់ដើមរៀបឡើងវិញនេះគឺជាមោទនភាពរបស់យើងទី2ប្រាសាទដែលកប់ក្នុងព្រៃត្រូវបានយើងយកចូលមកវិញហើយចាប់ផ្ដើមថែរក្សាកាលយើងវាយគ្នាតំបន់ច្រើនណាស់ដែលយើងមិនទៅប្រាសាទទុកចោលក្នុងព្រៃយើងបានប្រមូលចូលវិញយើងរៀបចំទៅជាកន្លែងថែទាំកន្លែងជាគោលដៅទេសចរឲ្យកូនចៅជំនាន់ក្រោយជួយថែហើយក្រៅពីនោះយើងបានចុះបញ្ជីបេតិកភណ្ឌរូបីពិភពលោកដើម្បីឲ្យអន្តរជាតិចូលរួមថែរក្សាសម្បត្តិដូចជាដែលដូនតារបស់យើងបានធ្វើខុសគ្នាត្រង់ទៅសក្រៀមនិងមិនសក្រៀមអានេះតក្កភាពជាក់ស្ដែងយើងនិយាយថ្ងៃនេះគឺនិយាយពីការកសាងនៅសារមន្ទីរដើម្បីតម្កល់នៅវត្ថុបុរាណសួរថាវត្ថុបុរាណដែលសម្ដេចពិនសែព្រះអង្គបានមកពីណាបានមកពីប្រហែលជាការបាត់បង់ពីជំនាន់សង្គ្រាមដាច់ដុំតិចខ្លះពុទ្ធបរិស័ទឃើញយកមកប្រគេនព្រះអង្គយកទុកតែពីមុនមិនមែនដាច់ដុំចឹងទេគឺនៅកន្លែងពួកតែវាបាត់បង់ឥឡូវយើងប្រមូលមកវិញតែថាយើងធ្វើបានឥឡូវបេតិកភណ្ឌយើងចុះឧទ្យានបុរាណវិជាអង្គរតាំង92ប្រាសាទព្រះវិហារតំបន់សម្បូរព្រៃគប់ហើយចុងក្រោយនេះប្រាសាទកោះកេរឆ្នាំទៅនេះហើយយើងបន្តធ្វើកិច្ចការងារជាច្រើនទៀតនៅនេះដូចមានកន្លែងចំនួនដូចព្រំកលៀនស្អីផ្សេងៗក៏យើងរៀបចំដើម្បីការពារដើម្បីអីដើម្បីថែរក្សាបេតិកភណ្ឌកំណីតំណែងដូនតាថែទី2គឺទាញវាជាផលសម្រាប់កូនចៅចំនួនក្រោយដើម្បីយល់ដឹងដើម្បីថែទាំដើម្បីមោទនភាពនៅវាសនានៅវប្បធម៌របស់ខ្លួនបូកជាមួយនឹងទាញផលសេដ្ឋកិច្ចផងបាទទាញផលសេដ្ឋកិច្ចដែលទេសចរមកសៀមរាបភាគច្រើនគេស្គាល់ទេសចរវប្បធម៌គេមកដើម្បីមើលប្រាសាទដែលដូនតាកសាងពីមុនយើងភ្ជាប់ជាមួយនឹងកិច្ចការផ្សេងផ្សេងហើយទី3គឺឈប់មានការលួចជួញដូរក្បាលតតាឬមួយជួញដូរវត្ថុបុរាណទប់រឿងពួកកាមុនទុកចោលក្នុងព្រៃឬមួយក៏តំបន់វាយគ្នាសងខាងអញ្ចឹងពេលខ្លះគឺមិនដឹងការពារអីដឹងពេលដែរឥឡូវគឺអត់ពារទេគឺយើងការពារទាំងអស់មិនត្រឹមតែប៉ុណ្ណោះយើងដើរប្រមូលឡើងវិញនៅក្នុងឆ្នាំមើលយើងគិតពីឆ្នាំ1996ឆ្នាំ2024យើងប្រមូលឡើងវិញពី5 10ប្រទេសបាន1098ដុំហើយឥឡូវដូចតាំងពីញូវយ៉កដូចរៀបចំបញ្ជូនលោកជំទាវភឿងសក្កណាយើងបញ្ជូនរោគសំណាក់55ពីញូវយ៉កហើយនឹង70ជាងពីអង់គ្លេសបាទឃើញទេដូនតាយើងធ្វើស្រុកខ្មែរទេដល់ពេលវាយគ្នាសង្គ្រាមទុកចោលប្រាសាទរបស់យើងរូបចម្លាក់របស់យើងត្រូវគេកាត់យកទៅលក់តគ្នាទៅដល់តែឥឡូវដោយសារយើងចប់មិនថា75ពីអង់គ្លេស55ពីញូវយ៉កបាទហើយគេមុនប្រមាណដុំពីប្រទេសថៃមកក៏រដ្ឋាភិបាលថៃបានបញ្ជូនមកឲ្យវិញក៏សូមអរគុណអញ្ចឹង
មែនតែសង្គ្រាមធ្វើឲ្យកូនចៅធ្វើឲ្យមនុស្សបែកបាក់ទេសូម្បីតែរូបសំណាក់ក៏បែកបាក់ដែរឥឡូវយើងបានយកមកវិញកន្លែងខ្លះយើងរៀបគុំចូលកន្លែងដើមតាមចែកជាកន្លែងខ្លះយើងទុកនៅសារៈទីនេះគឺជាអ្វីដែលកិច្ចការសំខាន់ហើយខ្ញុំសូមអរគុណដល់កោសសាទៅដល់លោកជំទាវភឿងសក្តាក៏ដូចជាក្រសួងវប្បធម៌ចិត្តសិល្បៈនិងសហការីក៏ដូចជាដៃគូដែលខិតខំធ្វើការដើម្បីតវ៉ាបាទពួកពេលខ្លះមិនងាយទេឧទាហរណ៍តារបស់នឹងឲ្យយកទៅលក់នៅញូវយ៉កតម្លៃវារាប់សិបលានដុល្លារចាំតែម្ចាស់គេឲ្យថាមិនងាយទេយើងទៅតតាំងប្រហែលឆ្នាំមួយតបាត់គេទិញតគ្នាតែជាព្រលឹងដូនតាយើងត្រូវតែជាកាតព្វកិច្ចយើងត្រូវយកមកវិញហើយខ្ញុំសូមអរគុណណាស់ដែលយើងពុះពៀរការងារនេះមិនស្រួលទេមិនថាទៅដល់គោះទ្វារទេតែអានឹងបោះដូនតាខ្ញុំឲ្យវិញអត់ងាយទេយើងត្រូវធ្វើការងារតាមផ្លូវច្បាប់ធ្វើការងារអីច្រើនហើយនៅប្រទេសខ្លះដូចនៅអាមេរិកគាត់មានច្បាប់ឲ្យបញ្ជូនមកវិញប្រទេសខ្លះអត់មានច្បាប់ទេអញ្ចឹងយើងឃើញនៅនោះយើងរកផ្លូវច្បាប់ដើម្បីទាញមកវិញមិនទាន់បានតែនេះប្រាប់យើងថាអីប្រាប់យើងថាសង្គ្រាមវាចឹកវាបែកបាក់មិនព្រមតែមនុស្សទេតែព្រលឹងដូនតារបស់យើងនៅក្នុងថ្មហ្នឹងក៏ត្រូវបែកបាក់ដែរហើយគ្នាតែឥឡូវចប់សង្គ្រាមយើងយកមកវិញយើងយកមកយើងយកមកផ្គុំយើងយកមកទុកយើងអញ្ជើញគាត់ត្រឡប់មកវិញមកកន្លែងដើមព្រលឹងរបស់យើងបែកខ្ចីទៅមកត្រឡប់មកជុំគ្នានៅលើទឹកដីនគររបស់យើងអង្គររបស់យើងនេះគឺជាបូតនភាពនៃសន្តិភាពអញ្ចឹងបានថាចាំបាច់ត្រូវតែធានាឲ្យបានស្ថិរភាពសន្តិភាពដើម្បីកុំឲ្យបែកបាក់ទាំងមនុស្សទាំងទឹកដីទាំងវប្បធម៌បេតកភណ្ឌរបស់យើងទៅការពារឲ្យបាននៅសន្តិភាពបើមិនអញ្ចឹងទេយើងកុំនិយាយពីទូរិសនៅសៀមរាបបាទចង់យើងមានប្រាសាទល្អជាងនេះ10ដងតើមានភ្លើងសង្គ្រាមហើយគ្មានពីណាជីកប៉ាល់ហោះមកទេបាទធ្វើការមួយឆ្នាំទុនឆ្នាំសំលុយដើរលេងនាំកូននាំប្រពន្ធដើរលេង3អាទិត្យទៅកន្លែងគេបាញ់រត់ទេអីអត់ទៅទេបាទកុំនិយាយនោះបាទហើយកុំថាមកហៅជាងមកធ្វើអូតែលចាំតែគេមកតាគេថាមកធ្វើនឹងទៅប៉ុន្តែគ្រាន់តែហានិភ័យហានិភ័យអីមកដល់មកកាលគ្រាប់ផ្លោងកិច្ចផងចាំតែជាងមកធ្វើតានេះជាការពិតប្រទេសច្រើនណាស់ដែលរូបថតសំបីតនៅអឺរ៉ុបនៅអ៊ុយក្រែនទៅអីទៅដែលរូបថតកាលពី3ឆ្នាំមុនកន្លែងទីក្រុងមួយល្អឥឡូវទៅជាអស់អាលីងតែម្ដងបាទអានឹងអាគីអស់ប្រពន្ធនឹងមនុស្សអស់ប្រមាណហើយចប់ពីនឹងសល់គ្រាប់ប្រមាណដែលត្រូវដោះទៀតយើងចប់តាំងពី98តែដោះមីនមិនទាន់អស់ទេឥឡូវគ្រាប់មីនយើងដែលធ្វើប្រមាណឆ្នាំទេយើងដោះបាន3000គីឡូម៉ែត្រការ៉េតែនៅសល់1700គីឡូម៉ែត្រការ៉េទៀតដែលនៅមានហានិភ័យអាចថាក្របមីនឬយុទ្ធភ័ណ្ឌបន្ទាត់ផ្ទុះឬជាតិផ្ទុះមកជាជននៅក្នុងជាង1,000,000អ្នករបស់កម្ពុជារស់នៅក្នុងតំបន់នោះដែលយើងត្រូវបន្តអ្នកដឹកនាំជប៉ុនមកឯមុនគាត់ចាប់អារម្មណ៍រឿងនឹងគាត់ជួយច្រើនដៃគូយើងគាត់ជួយច្រើន
តែខ្ញុំប្រាប់គាត់ថាអៃដាមគិតចេះ1700គីឡូម៉ែត្រការ៉េហ្នឹងអៃដាមអាចគិតថាតួលេខពិបាកស្មានប៉ុន្តែអៃដាមគិតមើលសិង្ហបុរីតែ700គីឡូម៉ែត្រការ៉េទេអញ្ចឹងបានន័យថាកន្លែងនៅស្រុកខ្មែរដែលមានហានិភ័យមិញវាស្មើចិត្ត3ដងនៃប្រទេសសិង្ហបុរីងាយស្រួលគិតហើយមលានអ្នកនៃប្រជាពលរដ្ឋនេះហើយគឺជាអ្វីដែលជាផលដែលយើងបាន